បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែរខ្ញុំលើកយកអត្ថបទព័ត៌មានបាទស្ដីអំពីក្រុងកំពង់សោមបាទមកជំរាបជូនដែលមានចំណងជើងថាដើម្បីត្រៀមទទួលភ្ញៀវទេសចរមកលេងកំសាន្តនេះឱកាសបុណ្យចូលឆ្នាំចិនឯកឧត្តមគួចចម្រើនបានចុះពិនិត្យការសម្អាតឆ្នេរអូជាទៀលនិងឆ្នេរអូត្រេសព្រមទាំងពន្យារការស្ថាបនាផ្លូវរហូតដល់យប់បាទមកចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទអភិបាលខេត្តព្រះសីហនុថ្មីឯកឧត្តមគួចចម្រើនបន្ទាប់ពីបានផ្ទេរភារកិច្ចមកកាន់តំណែងអភិបាលខេត្តព្រះសីហនុរួចមកធ្វើឲ្យប្រជាពលរដ្ឋខ្មែររស់នៅក្នុងព្រះសីហនុផ្ទាល់ក៏ដូចជាប្រជាពលរដ្ឋខ្មែររស់នៅតាមបណ្ដាខេត្តផ្សេងៗទៀតហាក់មានចិត្តសប្បាយរីករាយនិងអំណរសាទរជាខ្លាំងចំពោះចំណាត់ការក្នុងការកែលម្អទីក្រុងជាពិសេសក្នុងគោលដៅដើម្បីប្រែក្លាយក្រុងព្រះសីហនុឲ្យក្លាយទៅជាទីក្រុងដ៏ទំនើបដែលមានសវត្ថិភាពសោភ័ណភាពសម្រស់ស្រស់បំព្រងនិងមានបរិស្ថានល្អសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋអ្នកទេសចរជាតិអន្តរជាតិនិងអ្នកវិនិយោគជាពិសេសធានាបានគុណភាពខ្ពស់រឹងមាំប្រើប្រាស់បានយូរអង្វែងផងដែរជាស្ដែងក្រោយម៉ោងរដ្ឋបាលល្ងាចថ្ងៃទី23ខែមករាឆ្នាំ2020នេះឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានចុះពិនិត្យពន្យារការស្ថាបនាផ្លូវនិងការរៀបចំដាក់ប្រព័ន្ធលូទឹកស្អុយទឹកភ្លៀងតាមបណ្ដោយផ្លូវឆ្នេរអូត្រេសព្រមទាំងពិនិត្យការសម្អាតឆ្នេរអូជាទៀល2អតីតឆ្នេរអារីស្តុននិងឆ្នេរអូត្រេសដើម្បីត្រៀមទទួលភ្ញៀវទេសចរមកលេងកំសាន្តនាឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិចិននាថ្ងៃខាងមុខនេះសូមប្រជាពលរដ្ឋមកកំសាន្តតាមឆ្នេរទាំងអស់សូមរក្សាអនាម័យនិងទុកដាក់សម្រាប់ឲ្យមានសណ្ដាប់ធ្នាប់ពោះឆ្នេរស្អាតអនាម័យបរិស្ថានល្អមានផាសុកភាពនិងទាក់ទាញភ្ញៀវទេសចរបាទឥឡូវបន្ទាប់ពីឯកឧត្តមបាទគួចចម្រើនបាទលោកបានទៅកាន់កាប់បាទគ្រប់គ្រងនៅខេត្តព្រះសីហនុបាទធ្វើឲ្យទីក្រុងខេត្តព្រះសីហនុបាទមានសម្ព័ន្ធភាពបាទរៀបចំសណ្ដាប់ធ្នាប់បានល្អបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។